បំណងប្រាថ្នារបស់អ្នកស្នេហាគុនខ្មែរបានស្រែកឡើងមួយគម្រិតទៅហើយដោយមានការជួយជ្រោមជ្រែងពីថ្នាក់ដឹកនាំរបស់ស្ថានទូតធានរួមសហការជាមួយនឹងហ្គែនស្បឺកលើសួយគុនខ្មែរឡើងដល់កម្រិតពិភពលោកបានធ្វើឲ្យផ្ទាំងរូបភាពគុនខ្មែរត្រូវបានគេដាក់បញ្ជានៅក្នុងសំណិស្សិតកាសែតនៅក្នុងប្រទេសជប៉ុននេះបាទតាមលោកថមមីគីមស្ថាបនិកប្រដាគុនខ្មែរនឹងជាទីប្រឹក្សាជាន់ខ្ពស់ប្រចាំស្ថានទូតធាននាថ្ងៃច័ន្ទទី18ធ្នូឆ្នាំ2023នេះស្ថាបនិកប្រដាដាល់លើបីឈ្មោះរូបនេះបានបញ្ហាញក្តីរំភើបថា នៅទីបំផុតប្រធានបទគុណខ្មែត្រូវបានគេលើកយកទៅចែកនឹងដាក់បង្ហាញរូបភាពគុណខ្មែនៅក្នុងសន្និសីទកាសែតនៅប្រទេសជប៉ុនហើយខ្ញុំពិតជាមានមោទនភាពខ្លាំងណាស់ដែលគ្រប់បណ្ដាញសារព័ត៌មាននានានៅក្នុងប្រទេសជប៉ុនបានចុះផ្សាយពីការប្រកួតដ៏អស្ចារ្យធម៌មួយនេះហើយលោកក៏បានបញ្ជាក់បន្ថែមទៀតថាក ලා ករជប៉ុនទាំង5រូបនេះគឺជាក ලා ករដ៏ឆ្នើមប្រចាំកម្មវិធីប្រដាល់ណុកអៅដ៏ធំមួយនៅក្នុងប្រទេសជប៉ុនគេមិនត្រឹមតែបញ្ជូនក ලා កររបស់គេមកប្រកួតនោះទេថែមទាំងរៀបចំ នៃសន្តិការផ្សព្វផ្សាយពីកម្មវិធីប្រដាគុនខ្មែររបស់យើងថែមទៀតផងគួរជម្រាបផងដែរថា Gensberg ចាប់បានគូជាមួយនឹងថោនរនរជ័យគុនខ្មែរទាំង5មកសាក់រសជាតិថ្មីរសជាតិជប៉ុនម្ដងហើយក៏តកកម្ពុជាដែលនន្ត្រីជួបប្រកួតជាមួយនឹងអ្នកពិឃាត ណាំចាមកពីប្រទេសជប៉ុនទាំង5រូបនោះរួមមានក ਲਾ ការរាជសិ័យគុនខ្មែរទី1គឺអ្នកលេងវៃខ្មែងកោរមាក់ចាន់រិទ្ធជួបប្រកួតជាមួយនឹងកាតាស៊ីម៉ាក ਲਾ ការសុកធីនឹងជួបប្រកួតជាមួយក ਲਾ ការណាំចាជប៉ុនយូតូហើយក ਲਾ ការអ្នកលេងចឹងខ្លាំងដៃផ្លឹងជឹងរន្ទះរឿងសពផន់ជួបប្រកួតជាមួយនឹងណាំចាមកពីប្រទេសជប៉ុនក ਲਾ ការតូម៉ូយូគីក ਲਾ ការមឿនមេខា part មួយនឹងក ලා ករកាសូគីរីឯក ලා ករវង្សវិឆ័យនឹងត្រូវជួបប្រកួតជាមួយនឹងក ලා ករទូសូគីកាន់តែពិសេសការប្រកួតវគ្គបេកដាផ្ដាច់ព្រ័ត្រដណ្ដើមខ្សែក្រវាត់រាជសិ័យគុណខ្មែរគឺមានក ලා ករទូចដេវីតនិងប៉ះជាមួយក ලා ករថុនអៀងលៃរីឯអេរិនដេវីតវិញមកបដូកដាប់ដៃគ្នាដល់3ឡើងទៅវគ្គបន្តជាមួយនឹងក ලා ករច័ន្ទសំអាតបន្តពីលើនេះទៀតគឺ កីឡាករជាសិស្សគុណខ្មែរទី6ដែលបានត្រូវប្រកួតលើសង្វៀន Gensbok គុណខ្មែរដែលនោះគឺកីឡាករឈឿនល្វីនឹងត្រូវជួបប្រកួតតតាំងគ្នាជាមួយនឹងកីឡាករប៊ិនតូរបស់ប្រទេសប្រេស៊ីលដើម្បីដណ្ដើមខ្សែក្រវាត់ IPCC Gensbok គុណខ្មែរ World Championship ផងដែរឥឡូវនេះកីឡាករជើងខ្លាំងជប៉ុនដែលជានិនចាពិឃាតទាំងអស់កំពុងតែត្រៀមប៉ះគុណខ្មែររបស់យើងគឺបានមកដល់កម្ពុជាហើយតាមបច្ចុប្បន្នភាពគឺកីឡាករទាំងអស់នឹងមកដល់ទឹកដីកម្ពុជានៅក្នុងថ្ងៃនេះតែម្ដង បៃត្រឹមឡាងសង្វៀនថោននៅក្នុងកម្មវិធីរាជសិ័យគុនគំមៃនៅថ្ងៃទី21ខែធ្នូឆ្នាំ2023ចាប់2:08ម៉ោងប្របីយប់តទៅនៅស្ថានីយ៍ទូរទស្សន៍ថោនដែលមានការផ្សាយផ្ទាល់លើកញ្ចក់ទូរទស្សន៍ Full HD TV Fake Town Full HD TV Town Spot និង Beer Gensberg ផងដែរ